សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្ហាញបងប្អូនពីឧបករណ៍កាត់ដំណាប់កាត់ម្សៅម្សៅធ្វើនំបងប្អូនយើងអាចកាត់បានចេញជារូបរាងមូលក៏បានជ្រុងក៏បានដែរយើងបានពីរប្រភេទហើយបងប្អូនដែលត្រូវការអាចធ្វើការដាក់កម្មង់បាននៅក្នុងអឺ comment អឺខាងក្រោមមកព្រោះថាឥឡូវខ្ញុំធ្វើផ្ទះរួចហើយខ្ញុំអាចដាក់កម្មង់បានបងប្អូនដែលចង់បានប្រអប់លេខឡានប្រអប់លេខអាយ៉ែឡានហើយផ្លូវមុខផ្លូវក្រោយកង់អីខាងផ្នែកឡានឆ្នៃអីក៏ខ្ញុំបើកធ្វើវិញដែរព្រោះថាឥឡូវខ្ញុំមានទីតាំងអើយនិយាយរួមខ្ញុំធ្វើផ្ទះហើយហើយបងប្អូនកាលមុនខ្ញុំអត់ទាន់បានធ្វើផ្ទះហើយទៅខ្ញុំពជាពេលធ្វើសិនតែឥឡូវបងប្អូនដែលចង់បានអីអាចធ្វើការកម្មង់បានតង់ប្រអប់លេខតង់ឧបករណ៍អើយកាត់ដំណាប់នេះមានទាំងផ្លូវមុខឡានផ្លូវក្រោយនិយាយរួមបងប្អូនកម្មង់ឡានក៏បានដែរដូចអើយដែលខ្ញុំធ្វើឡានឆ្នៃសាមុនណោះ។